គោរពនឹងជំរាបសួរទៅកាន់ប្រិយមិត្តពុកម៉ែបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលជួបគ្នាជាមួយនឹងខ្ញុំបាទសាជាថ្មីទៀតហើយថ្ងៃនេះខ្ញុំបាទក៏មានអត្ថបទព័ត៌មានចំនួន3ឯណោះប្រិយមិត្តគឺច្រើនដើម្បីនឹងលើកយកមកអានចែកជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់ហើយអត្ថបទដែលខ្ញុំបាទនឹងលើកយកមកអានថ្ងៃនេះទី1តទៅជាមួយនឹងអត្ថបទមើលចោះប្រពន្ធយំមិនឈប់ចំណាយប្តីនិយាយលេងចេញក្រោយមានរឿងបែបហ្នឹងហើយតើប្តីរឿងរ៉ាវកើតអ្វីប្រិយមិត្តអត្ថបទមួយនេះហើយចំណែកអត្ថបទទី2តទៅជាមួយនឹងអត្ថបទ10ឆ្នាំនេះឈឺប៉ុណាឥឡូវសមត្ថកិច្ចរោគយុទ្ធធរឲ្យនាងហើយអ្វីទេហើយចំណែកអត្តបទទី3នោះតទៅជាមួយនឹងអត្តបទថោកទាបបំផុតនាងមិនព្រមលេងវាយហើយចាប់រំលោភទៀតគឺមើលនៅក្នុងអត្តបទគាត់នេះរៀងចិនចំណាស់ដែលទៅឲ្យមិនគួរណាប្រព្រឹត្តនៅរឿងបែបហ្នឹងទេយ៉ាងគឺចាប់រំលោភអូខេប្រិយមិត្តចឹងទេមុននឹងចូលដល់ការអាននៅក្នុងអត្តបទទាំង3នេះក៏សូមឲ្យប្រិយមិត្តជួយចុច Subscribe ហើយដាក់រូបកណ្ដឹងនៅ Channel របស់ខ្ញុំបាទម្នាក់មួយផងហើយក៏សូមអព្យាស្រ័យខន្តះបៃតោរលការស្ដាប់ទៅមានលឺសំឡេងកង់ពីខាងក្រោយដោយសារតែកាបមីក្រូរបស់ខ្ញុំបាទនោះវាមានបញ្ហាអញ្ចឹងក៏សូមអព្យាស្រ័យពីប្រិយមិត្តផងដែរអូខេចឹងទេដើម្បីកុំឲ្យខកខានពេលវេលាប្រិយមិត្តរងចាំយូរក៏សូមប្រិយមិត្តមកទស្សនាតាមដានដូចតទៅនេះខេតបៃលិនប្តីប្រពន្ធពីរនាក់រស់នៅក្នុងជីវភាពទីតលក្រលំបាកដោកយ៉ាខ្លាំងនឹងបានចេញទៅស៊ីឈ្នួលដកដំឡូងឲ្យគេលុះពេលត្រឡប់មកវិញក៏ប្រទះឃើញភ្លើងឆេះផ្ទះអស់គ្មានសល់បង្កមានការភ្ញាក់ផ្អើលឡើងកាលពីវេលាម៉ោង 5:30 នាទីល្ងាចថ្ងៃទី1ខែមីនាឆ្នាំ2019នៅចំណុចក្បែរខ្ទមអ្នកតាក្នុងភូមិភ្នំដំបងសង្កាត់អូតារៅក្រុងបៃលិនគឺអូតាវ៉ៅសូមអធិស្ឋានអូតាវ៉ៅប្រពន្ធព័រមៀនពីនគរបាលក្រុងបៃលិនបានឲ្យដឹងថាម្ចាស់ផ្ទះមានឈ្មោះសារីមករាភេទប្រុសអាយុ31ឆ្នាំមុខរបរកសិករមានប្រពន្ធឈ្មោះវ៉ាន់សុយអាយុ29ឆ្នាំចំណាយផ្ទះដែលទទួលរងការឆាបឆេះសង់ពីឈើប្រក់បាំងកសីតែគាត់គឺមានជីវភាពទល់ក្រហើយមកទល់ក្រថែមទៀតប្រភពដដែលបន្តថាមុនពេលកើតហេតុជនរងគ្រោះទាំងពីរអ្នកប្តីប្រពន្ធបាននាំគ្នាដាំបាយហូបរួចក៏ធ្វើដំណើរចេញទៅស៊ីឈ្នួលដកដំឡូងមីឲ្យថៅកែម្នាក់នៅឆ្ងាយពីផ្ទះដោយចាក់សោផ្ទះទុកចោលលូត្រឡប់មកដល់ផ្ទះវិញស្រាប់តែឃើញឆេះខ្ទេចខ្ទីសល់តែផេះផង់ប៉ុណ្ណោះបដាលតក់ស្លុតនឹងមានការសោកស្ដាយយ៉ាងខ្លាំងតាមការអះអាងរបស់ជនរងគ្រោះជាម្ចាស់អគិភ័យនេះបានបង្កឲ្យមានការខូចខាតផ្ទះមួយខ្នងទាំងស្រុងសម្ភារៈចានឆ្នាំងអង្គរសម្លៀកបំពាក់និងរបស់របរផ្សេងទៀតទាំងស្រុងខ្ទេចអស់ទៅហើយសមត្ថកិច្ចមូលដ្ឋានបានបញ្ជាក់ថាករណីខាងលើគឺមិនទាន់ដឹងពីមូលហេតុច្បាស់លាស់នៃការឆេះផ្ទះរបស់ជនរងគ្រោះនៅឡើយទេបច្ចុប្បន្នសមត្ថកិច្ចប៉ូលិសនគរបាលអូតាវ៉ៅកំពុងធ្វើការស្រាវជ្រាវនៅកន្លែងកើតហេតុក្រឲ្យជាន់ក្រទៀតប្រិមិត្តអូខេប្រិមិត្តចឹងទេយើងទៅតាមដានអត្ថបទទី2ជាបន្តទៀតអត្តបទទី2នេះ10ឆ្នាំនេះជឺប៉ុណាឥឡូវសមត្ថកិច្ចរោគយុទ្ធធរឲ្យនាងហើយគឺសមត្ថកិច្ចរោគយុទ្ធធរឲ្យហើយខេត្តកណ្ដាលប្រតិបត្តិការចាប់ឃាត់ខ្លួនជនល្មើសកម្មនេះបន្ទាប់ពីបានធ្វើសកម្មភាពចាប់អបថើបលោកស្ទាបទៅលើនារីក្រមុំក្នុងភូមិម្នាក់លុះរឿងរ៉ាវបែកធ្លាយដឹងដល់ក្រុមគ្រួសារនារីរងគ្រោះបានដាក់ពាក្យបណ្ដឹងព្យាយាមរត់គេចទៅសម្ងំលាក់ខ្លួនរយៈពេលជិត10ឆ្នាំលុះចូលស្រុកវិញក៏ត្រូវបានសមត្ថកិច្ចចាប់ឲ្យឃាត់ខ្លួនតាមរកាតុលាការដែលតែម្ដងបានធ្វើឡើងការពេលវេលាម៉ោង7យប់ថ្ងៃទី1ខែមីនាឆ្នាំ2019នៅចំណុចភូមិព្រៃបាំងឃុំស៊ីធោស្រុកខ្សាច់កណ្ដាល10ឆ្នាំទៅហើយទើបតែមកដល់ផ្ទះក៏
ត្រូវខាងសមត្ថកិច្ចចាប់តែម្ដងជនចាប់ចោលដែលត្រូវសមត្ថកិច្ចចាប់ឃាត់ខ្លួនមានឈ្មោះអឿនយៈសេកអភិប្រុសអាយុ33ឆ្នាំមុខរបរកសិករមានទីលំនៅក្នុងភូមិព្រៃបាំងឃុំស៊ីធោស្រុកខ្សាច់កណ្ដាលតាមប្រភពពីសមត្ថកិច្ចបានដឹងថាការចាប់ខ្លួនជនចាប់ចោលឈ្មោះអឿនសៀកយាកសេងខាងលើនេះធ្វើឡើងដោយកម្លាំងអធិការនគរបាលស្រុកបានសហការជាមួយកម្លាំងប៉ូលីសធរហើយនឹងអនុវត្តការបង្កប់ឲ្យចាប់ខ្លួនរបស់សាលាដំបងខេត្តកណ្ដាលលេខលេខ106ដកចុះថ្ងៃទីសូមជាស្នៃប្រិមិត្តលេខ106ដកកបចខចុះថ្ងៃទី27ខែកក្កដាឆ្នាំ2010របស់លោកហុកវ៉ាន់ធីណាចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តកណ្ដាលពីបទបៀតបៀនកេរខ្មាសប្រព្រឹត្តនៅភូមិត្បូងដំរីឃុំកំពង់ចំឡងស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលកាលពីថ្ងៃទី12ខែ8ឆ្នាំ2009យូរដែរហើយក្រៅខាត់ខ្លួនជនសង្ស័យបានសមត្ថកិច្ចបានរៀបចំកសាងសំណុំរឿងបញ្ជូនជនចាប់ចោលទៅកាន់សាលាដំបងខេត្តដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់ប្រធានប្រិមត្តទាំងអត្ថបទទី2ក៏សូមបញ្ចប់ក៏ទៅតាមអត្ថបទទី3ជាបន្តទៀតថោកទាបបំផុតនាងមិនព្រមលេងវាយហើយចាប់រំលោភទៀតទាក់ទងការរំលោភពីករណីហើយភ្នំពេញករណីបរិសុទ្ធចំណាស់ម្នាក់បង្ខំក្មេងស្រីឲ្យលេងប្រដាប់ភេទរួចចាប់អរំលោភរហូតដល់បានសម្រេចនេះបានកើតឡើងកាលពីថ្ងៃទី23ខែកុម្ភៈឆ្នាំ2019នៅចំណុចភូមិរិស័យសង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យរហូតដល់ថ្ងៃទី1ខែមីនាឆ្នាំ2019ក្រោយពីរឿងរ៉ាវបែកធ្លាយសមត្ថកិច្ចក៏ចោះធ្វើការស្រាវជ្រាវចាប់ខ្លួនជនសង្ស័យជនសង្ស័យមានឈ្មោះស្រីចន្ទៈអាយុ67ឆ្នាំមុខរបរដាំបន្លែស្នាក់នៅចំណុចផ្ទះរបស់អង្គការ CCF ផ្លូវលំក្រុម7ភូមិរិស័យ3សង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យចំណែកក្មេងស្រីរងគ្រោះមានឈ្មោះសសលោផោអាយុ5ឆ្នាំស្នាក់នៅចំណុចផ្ទះរបស់អង្គការ CCF ជាមួយគ្នាតាមប្រភពពីអ្នកមើលថែក្មេងនៅក្នុងអង្គការ CCF បានរៀបរាប់ប្រាប់ថានៅមុនពេលកើតហេតុកាលពីថ្ងៃទី23ខែកុម្ភៈឆ្នាំ2019ជនសង្ស័យបានវាយចៅស្រីគឺក្មេងស្រីរងគ្រោះតែមិនដឹងជាមានរឿងអ្វីនោះទេបន្ទាប់មកគាត់ក៏បានទៅយកក្មេងស្រីរងគ្រោះមកមើលថែប៉ុន្តែក្មេងស្រីរងគ្រោះខាងលើនៅតែយំមិនបាត់សោះលុះដល់ថ្ងៃទី1ខែមីនាឆ្នាំ2019គាត់បានសួរនាំក្មេងស្រីរងគ្រោះរហូតទៅក្មេងស្រីរងគ្រោះឆ្លើយប្រាប់ថាតាយកប្រដាប់ភេទយកប្រដាប់ភេទដាក់ចូលប្រដាប់ភេទរបស់នាងនឹងធ្វើឲ្យនាងលេងអើយសុំជាស្រ័យនឹងឲ្យនាងលេងប្រដាប់ភេទបើមិនលេងគាត់នឹងវាយធ្វើបាបពេលស្ដាប់ឮបែបនេះគាត់ក៏បាននាំក្មេងស្រីរងគ្រោះទៅឲ្យពេទ្យពិនិត្យមើលទើបដឹងថាក្មេងស្រីរងគ្រោះដោយសាររំលោភបំពានផ្លូវភេទដោយសារតែរំលោភបំពានផ្លូវភេទមិនមែនបន្ទាប់មកគាត់ក៏បាននាំក្មេងស្រីរងគ្រោះទៅដាក់ពាក្យបណ្ដឹងឲ្យសមត្ថកិច្ចប៉ុស្តិ៍រដ្ឋបាលស្ទឹងមានជ័យ2ជួយអន្តរាគមន៍បច្ចុប្បន្នសមត្ថកិច្ចប៉ុស្តិ៍ស្ទឹងមានជ័យទី2កំពុងឃាត់ខ្លួនជនសង្ស័យសាកសួរទាក់ទងជាមួយនឹងករណីរំលោភអូខេប្រិមិត្តទាំងទេអត្តបទទាំង3នេះជាមាតក៏សូមបញ្ចប់តែប៉ុណ្ណេះហើយមុននឹងបញ្ចប់ក៏សូមខន្តីអបិទុសរលការអាននៅក្នុងអត្តបទទាំង3នេះមានពាក្យពេចន៍ខុសឆ្គងនៅអក្សរវិរុទ្ធអត្តបទណាមួយនោះក៏សូមប្រិមិត្តមេត្តាអធិស្ឋានផងដែរហើយក៏សូមអរគុណសម្រាប់ចូលទស្សនានៃវីដេអូឃ្លីបមួយនេះជាចុងក្រោយផងដែរខ្ញុំបាទ Mr. SG Channel ក៏សូមអរគុណ
និងសូមគោរពលា